អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាបរិមិត្តទាំងអស់គ្នាជាទីមេត្រីជីជីក្តៅស្លឹកត្រចៀកឆេវក្រោយមានអ្នកប្រើវិធីផ្លូវងងឹតដាក់ខ្លួនរឿងបញ្ហារោគស៊ីជឿជាក់ថាបរិមិត្តពិតជាស្គាល់ពិធីក៏មានប្រជាប្រិយភាពកញ្ញាជីជីយ៉ាងណាមិញសូមជម្រាបថា កញ្ញាជីជីក្រៅពីមានអាជីពជាពិធីការនីដ៏មានប្រជាប្រិយភាពបច្ចុប្បន្នជីជីក៏ជាថៅកែស្រីវ័យក្មេងប្រចាំហាងសុំនិងលីហាដល់ល្បីផងដែរថ្មីៗនេះពិធីការនីរៀងតូចច្រឡឹងប្រចាំស្ថានីយទូរទស្សន៍ រឿងអ្នករកស៊ីក្បែរខាងកាច់កុងប្រើវិធីផ្លូវងងឹតដាក់ហាងរបស់នាងពិធីការនីកញ្ញាជីជីបានបង្ហោះសារពុនមានឃ្លាដាក់អោយអ្នករកស៊ីក្បែរខាងដែលប្រើវិធីផ្លូវងងឹតដាក់ហាងនាងដោយមានកប់កថាយ័ន្តក្នុងដីរឿងនេះកើតឡើងដោយសារតែហាងរបស់ជីជីលក់ដាច់ជាងភាគីខាងហាងជិតហាងរបស់នាង កោកើនចិត្តច្រណែនហើយឈានដល់ការប្រើវិធីបែបនេះមកលើហាងរបស់នាងប៉ុន្តែជីជីបានបញ្ជាក់ថាការរកស៊ីនេះមានមុខរបរខុសគ្នាទេពលគឺហាងរបស់នាងលក់តែសុំនិងលក់លីហាលប៉ុណ្ណោះរឿងនេះជីជីមិនបានតបតឬបង្កជម្លោះអ្វីទៅខាងភាគីហាងនោះទេគឺនាងគ្រាន់តែលើកឡើងថា កម្មពីមានពិតអ្នកណាធ្វើល្អបានល្អអ្នកណាធ្វើអាក្រក់បានអាក្រក់អ្នកណាសាងផលកម្មអ្វីទទួលបានផលកម្មនោះចាពិធីការនីជីជីក្តៅស្លឹកត្រចៀកខ្លាំងក្រោយពេលដែលដឹងថាមានអ្នកបង្កប់អំពើនៅមុខហាងរបស់នាងដែលមានកថាផងមានយន់ផងនេះដោយសារតែការរុកស៊ីកាច់កងគ្នាធ្វើអីគេមិនកើន បែជាប្រើអំពើថោកទាបបែបនេះគេលក់ដាញ់គឺជាសមត្ថភាពរបស់គេគួរតែរៀនពីគេប៉ុន្តែបែជាប្រព្រឹត្តអំពើបែបនេះទៅវិញគូអោយសរសើរដែរដែលជីជីមិនតបតវិញរឿងផ្លូវងងឹតនេះអ្នកជឿនៅតែជឿប៉ុន្តែអ្នកខ្លះមិនជឿក៏នៅតែមិនជឿប៉ុន្តែចំពោះនាងខ្ញុំផ្លូវងងឹតក៏ជឿផ្នែកវិទ្យាសាស្ត្រក៏ជឿដែរចា តើប្រិមត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងទីបំផុតអ្នកស្រីត្រីដាណាបានជួបតារាជើងចាស់ពីឌួងដែលខ្វះខាតនោះហើយគឺម៉ៃនឿននិងម៉ៃរ៉ូហើយលោកស្រីជូនម្នាក់5000ដុល្លារ នេះថ្ងៃទី23ខែកុម្ភៈឆ្នាំ2021នេះគេបានឃើញអ្នកស្រីត្រីដាណាបង្ហោះរូបភាពជាច្រើនបង្ហាញឲ្យឃើញថាអ្នកស្រីបានជួបផ្ទាល់ជាមួយនឹងតារាសម្ដែងជើងចាស់ដែលគេស្គាល់ថាមានឈ្មោះម៉ៃនឿននិងម៉ៃរ៉ូដែលគាត់ពិតជាមានជីវភាពខ្វះខាតខ្លាំងរហូតចាកចេញពីសិល្បៈទៅប្រកបការងារផ្សេងៗក្នុងនោះអ្នកស្រីត្រីដាណាបានសរសេរប្រាប់រៀបរាប់ឲ្យដឹងថា អ្នកមិញទាំងពីរជាតារាសម្ដែងជើងចាស់គេស្គាល់ថាម៉ៃនឿននិងម៉ៃរ៉ូខ្ញុំអត់ដឹងថាគាត់លំបាកទេតើបឃើញព័ត៌មានថ្មីថ្មីនេះឃើញអ្នកមិញរ៉ូទៅបួសទៅឆ្ងល់ឥឡូវបានជួបគាត់ទាំងពីរផ្ទាល់ហើយអ្នកមិញទាំងពីរថាគ្រប់គ្នាយល់ច្រឡំមានអ្នកជួយគាត់តែតាមពិតគឺមិនមែនដោយគេគិតទេអ្នកមិញកំពុងជួបការលំបាកនៅជុំពាក់ប្រាក់គេផងដើម្បីសម្រាលការលំបាកនាងខ្ញុំជូនគាត់ម្នាក់5000ដុល្លារ ទុកជាទុនទៅថ្ងៃក្រោយនិងសងអាស្រមមួយជូននៅខេត្តឧត្តរមានជ័យទុកគ្រាន់គាត់ទៅសម្រាកអ្នកមិញរស់ថាចង់មានមុខរបរលក់កាហ្វេភីសាវិលទៅជីវិតស្ងប់សុខដោយពីមុនវិញអញ្ចឹងនាងខ្ញុំនឹងស្វាមីក៏និយាយគ្នាជួយថ្លៃជួលផ្ទះ2ឆ្នាំដល់គាត់ដើម្បីទ្រទ្រង់របរថ្មីនេះ អ្នកមិញទាំងពីរក៏សូមប្រកាសដល់អ្នកថតរឿងឬចម្រៀងផ្សេងៗចង់ហៅថតអ្នកមិញរីករាយថតណាស់ព្រោះដើម្បីកំរៃផ្គត់ផ្គង់ជីវភាពកុំយល់ច្រឡំថាអ្នកមិញធូរធារឈប់ថតអីគឺអ្នកមិញកំពុងជួបការលំបាកកំពុងខ្វះខាតត្រូវការបងប្អូនផ្ដល់ការងារដោយពីមុនសូមបងប្អូនផលិតកម្មផ្សេងៗជួយហៅអ្នកមិញថតផង
Krói bị khơi bạp nếch mùa hà chôn chia chắn xâm đàn cả trái ó chôm nô nẹ mình tàng phì. Đã từ tù bán, thả vi cá rô tự đó pram bọn đô la đâm bầy thơ chì tôn rốt xí. Nâng xâm rắp cọp cúng cửu xa. Chà, bật chì cụ ôi xa xa khăn nè. Nè xe rây trì đà ná, ban chung thả vi cá, đòi mài nướn nâng mài rô đà chìa đà ra xâm đàn chân chát công phụng khóa khăn. Đà lì môn môn, lộ bấy mê nẹ chùi hơi. Tái chìu phê bà rô bọc quát nơ tài khóa khát đà đà lì. Nè xe rây trì đà ná xâm rai chân, chún rô tự đó pram bọn đô la ấy nọ. Bật chế chật bồn khăn nè. Chà hời, tệ tôn nụ bồn mình đáy có xung bình chọc tại trong này. Xung chạy subscribe nâng rụp cận đăng nâng bày tựa tuột bàn bồn mình thamay chèo bàn tỏ tiền. Xung ọc cún, xung cô rụp liền.